ខ្លួនគាត់នឹងគឺមិនឲ្យមានការថមថយទេបាទ បាទហើយយើងឃើញថាយានីណាដែលទទួលបានខ្សែក្បាត់មិញមិញនឹងក៏បានការឧបត្ថម្ភពីលោកគ្រូលីបណ្ឌិតចំនួនទឹកប្រាក់10,000រៀលពីបងប្រុសថាទីទឹកប្រាក់តាបារហើយក៏បានការឧបត្ថម្ភពីទស្សនវិជ្ជាស្នេហាសៃកីឡាមួយចំនួនទៀតនៅកាលនេះលោកសែននិយាយថាខ្ញុំទស្សនាជាមួយខ្ញុំចំណាយសែនដាឌីក៏ដូចក្នុងដែរបើសិនជាឈ្នះកីឡាករមកពីប្រទេសថៃបាទគឺយកសូរិយា គឺសារ៉ាឌីនឹងទទួលបានការឧបត្ថម្ភយ៉ាងច្រើនបាទពីសប្បុរសជនបាទក្នុងនោះលោកគ្រូលីបណ្ឌិតក៏បានឧបត្ថម្ភបាទសារ៉ាឌីចំនួនទឹកប្រាក់10,000រៀលបាទបើសិនជាសារ៉ាឌីឈ្នះកីឡាករបរទេសបាទរីឯបងប្រុសថាវីបាទចិនថាវីក៏ដូចគ្នាដែរបងប្រុសបង្ឧបត្ថម្ភទឹកប្រាក់បន្ថែម10ដុល្លារមួយទៀតលោកលីវសំណាងប្រធានមន្ត្រីអាវុធជនបតខេត្តតាកែវបានឧបត្ថម្ភសារ៉ាឌី50ដុល្លារលោកហេង សុកណាចៅក្រុមកីឡាដំបូងរាជធានីភ្នំពេញឧបត្ថម្ភសានាឌីហាសិបដុល្លារហើយជាខ្ញុំក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះទឹកចិត្តស្នេហាសៃកីឡាសប្បាយដំបណ្ឌិតសុធីចាសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីដែលថ្ងៃនេះពេលនេះលោកបានឧបត្ថម្ភកីឡាករសានាឌីនៅទឹកប្រាក់ចំនួន 100 ដុល្លារសារ៉ាវិចបាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅបាទជំរុំមកឲ្យកីឡាករសានាឌីសូមទទួលបបោមកផ្ដល់ជូនចំពោះ ไอ้ดอมปัญญรัตน์ไตรรัตน์ไตรที่เป็นการคณะดนตรีโสมไอ้ดอมนักลูกจิ้มเดียวคนประกอบใส่จะประจายใส่ประกอบแต่ในสิ่งใดสักกิบเซตีบดาชั้นทำไมต้องซาเตวีในขนมชั้นทำไมนี่ไปใบเทราซาไอ้ดอมลูกจิ้มเดียวจะประจายใส่จูปเตะแต่ในสักกิริงระหงจำนายไอ้ใจหอยฟ้าฟ้าเดี๋ยวเขียนกับปีเนี่ยได้จีบที่ก็เกี่ยวกับตกน้ำลูกจิ้มดูสำคัญนักคนกรมหุ่นจูหอยฟ้าฟ้าได้บานอุปถัมภ์ดาวเยี่ยงเขียม ក្រុមមកកេះម្នាក់បាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅហើយបើសិនជាកុមារីបាទជាពិសេសលោកស្រីនៃកញ្ញាដែលចូលចិត្តពិសាជាមួយនឹងភេជ្ជៈសូមកុំភ្លេចជាមួយនឹងភេជ្ជៈស្វាបាទយើងខ្ញុំតាពីអ្នកក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅព្រោះកាហ្វេក្លែដែលបានឧបត្ថម្ភដល់យើងខ្ញុំតាពីអ្នកម្នាក់មួយកំបាទម្នាក់មួយប្រអប់នឹងក៏បានថ្លែងក៏ថាឧបត្ថម្ភដល់កីឡាករសានាឌីនិងកីឡាករមកពីប្រទេសថៃនេះគឺថាម្នា
រៀងស្វែលតាមទៀតផងហើយក៏សូមតាមអរគុណចំពោះសិប្បកម្មខ្មែរមេត្រី999ដែលបានឧបត្ថម្ភដល់កីឡាករនិងឧបត្ថម្ភដល់យើងខ្ញុំដែលជាពិធីករនៅកាតុងម្នាក់មួយកន្លងមកមួយជើងមួយដៃមួយទឹកអូដល់មកគល់ខៀវក៏ប៉ុន្តែសានេះមិនមានបញ្ហាអ្វីទេបាទខ្ញុំបាទសូមជម្រាបជូនលោកស្រីនិងកញ្ញាប្រិមត្តនិកជនថាសានេះគឺជាកីឡាករឆ្នើមមួយដៃមួយជើងទឹកបាទមួយដៃមួយជើងទឹកទៅវិញរបស់កំពូលខៀវក៏មិនធម្មតាដែរសាប់ទៅសាប់មកសាប់ទៅសាប់មកប្រអប់ជើងស្ដាំបាទសូមជម្រាបថាសានេះគឺជាកីឡាករដែលបានសម្រាប់ពីការប្រកួតរយៈពេលយូរមកដែរហើយឥឡូវនេះចុកទឹកទី1ខ្ញុំបាទជួបមកឲ្យកីឡាករសែនរ៉ាឌីហើយប្រទេសខ្មាំងសូមថ្លែងអរគុណចំពោះអាយឧត្តមបណ្ឌិតសភាចារសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានឧបត្ថម្ភ100ដុល្លារដល់កីឡាករសែនរ៉ាឌីសូមថ្លែងអរគុណចំពោះអាយឧត្តមសួងចន្ទថនមេធាវីរាជរដ្ឋាភិបាលឧបត្ថម្ភទឹកប្រាក់50ដុល្លារដល់កីឡាករសែនរ៉ាឌីហើយប្រទេសខ្មាំងលោកលីសំណាងប្រធានមន្ត្រីអភិវឌ្ឍន៍ជនបទខេត្តតាកែវឧបត្ថម្ភ50ដុល្លារលោកហេងសុកណាចៅក្រមសាលាដំបងរាជធានីភ្នំពេញឧបត្ថម្ភ50ដុល្លារលោកម៉ៅច័ន្ទសុខាអនិកជនមកពីសហរដ្ឋអាមេរិកឧបត្ថម្ភ20ដុល្លារយុវជនបុស្បាសាត់ឆាលាវអានឧបត្ថម្ភ20ដុល្លារលោកមេងទ្រីមកពីខេត្តប៉ៃលិនឧបត្ថម្ភ10ដុល្លារយើងខ្ញុំសូមថ្លែងអំណរគុណជំនួសកីឡាករណៃតាក់ទាំងក្រៅអូអន្តរជាតិទី6ក្រហមទឹកទី2ជាទី1កីឡាករថៃគឺតាយតសូរិយាជីកខុនម៉ាក់យតសូរិយាបង្គោលខៀវបាទតែនរ៉ាឌីបង្គោលក្រហមគូនេះបាទតែនរ៉ាឌីឆ្លួរគូប្រកួតឲ្យសំឡំទោះក្នុងទឹកណាក៏ដោយលោកជឿនភេងមានបញ្ជាការផ្នែកទឹករងអូរ៉ាល់និងបងប្រុសអឹងឆាយតែមហូបការនៅអូបៃខ្អមអានឹងឧបត្ថម្ភម្នាក់20ដុល្លារហើយជាមួយគ្នានេះបាទសូមថ្លែងអំណរគុណដល់ក្រុមហ៊ុនចហួយហ្វាហ្វាដែលជាក្រុមហ៊ុនផលិតនៅចហួយនិងទេសជ្ជៈជាច្រើនមុខដែលមានរជិនឈ្មោះឆ្ងាញ់បាទឧបត្ថម្ភដល់ខ្ញុំបាទនិងលោកសំណាងបាទម្នាក់មួយកេះ
và Elodie Sandradi cũng không tệ và tốt chương người chương mà và Yod Soria có mình thông bản mà nhọc đầy nhọc chương đôi kia và chương cung rồi bỏ Yod Soria và Sandradi ông cho anh chương cung đặt chương cung chương cây cho nó bỏ Sandradi Yod Soria xong rồi chỗ xong rồi chỗ anh nhà cần nào và thọt nghe chỗ cần nào ở phần cuốn và đó ra thăm mây và Sandradi tốt chương chương thông bản à sorry Yotsuriya song một vinh và Yotsuriya tuột chương truyền thẹ chương truyền xe ra đi xâm lúc ta ta cái nặng anh truyền xâm lúc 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 ta cái nặng anh cung trực cung trực cung và anh nhà gần đà khuôn nhờ yêu châu gần đà là bật cuốn ra thầm mây và đi kia ca bật cuốn chất kỳ phì và xe đã đi tốt chương trình tốt hay tốt chương trình ស្ដាប់តែម្ដងនេះហើយបាទកណ្ដាប់ដៃមកទេខ្មាំងអច្ឆរិយៈអរគុណចំពោះការគ្រប់គ្រងរបស់ទូរទស្សន៍ទីគិននិងអស់គ្នាហើយក៏សូមបងប្អូនទាំងអស់មេត្តាចំពោះលោកគឹមហេនិងលោកនៅមានហើយបាទកីឡាករសែនរ៉ាឌីអាវត្តមានជាច្រើនផ្នែកក៏ប៉ុន្តែក៏ប៉ុន្តែនៅតែរក្សាបាននូវក្បាច់ក្រដាស់ដ៏អស្ចារ្យរក្សានូវភាពដែលឈ្នះបានដល់ដែរសែនរ៉ាឌីនៅតែជាមន្ត្រីខ្មាំងដ៏ហើយលោកហើយបាទសាជាមន្ត្រីទីគិនសូ